មាននិយាយអត់ពុកអាតាតាយើងចូលសាច់រឿងយើងក៏រីរមរំច្រានពេកអឺជាបឋមខ្ញុំបាទសូមគោរពដល់ថ្នាក់ដឹកនាំដែលមានវត្តមាននៅទីនេះហើយក៏សូមគោរពទៅកាន់អង្គពិធីទាំងមូលឥឡូវនេះយើងមានវាលខ្មឹងតែតែទីនេះបានយើងអនុញ្ញាតឲ្យវាលខ្មឹងរបស់យើងចូលជជែកដេញដោលតាកតុងទៅតាមប្រធានបាតបាល់តួនៅថ្ងៃនេះអញ្ចឹងជាដំបូងខ្ញុំបាទសូមបើកកម្មវិធី អឺនឹងហ្នឹងហើយពូសូមអបអរសាទរដល់ខ្សែប្រយុទ្ធរបស់ក្រុមបាទិនបេឡេម៉ានិចគឺរ៉ូបឺតលេវ៉ាន់ដូស្គីរ៉ូបឺតលេវ៉ាន់ដូស្គីបានឈ្នះស្បែកជើងមានប្រចាំទ្វីបអឺរ៉ុបរដូវកាល2021ដោយស៊ុតគ្រាប់បាល់បានដល់ទៅ41គ្រាប់បាទរ៉ូបឺតលេវ៉ាន់ដូស្គី បារ៉ូបលេវ៉ាន់ដូស្គីក៏គាត់បានកំណើក៏បង្កើតកំណត់ត្រាថ្មីមួយទៀតបាទដោយមកវ៉ាដាច់បាគូប្រជែងដូចជាលៀនអេមសីគ្រីស្ទៀណូរ៉ូណាល់ដូដេចម៉ាកលៀនអាប់បេ哈ឡង់បាទរីក៏អឺខ្សែប្រយុទ្ធផ្សេងទៀតដូចជាមូសាឡាជាដើមបាទហើយនេះគឺគាត់បានទទួលបានសបៃជើងមាសប្រចាំទ្វីបអឺរ៉ុបហើយបាទរ៉ូបឺតលេវ៉ាន់ដូស្គីបាទហើយបារឿងបន្ទាប់ដែលយើងត្រូវជជែកគ្នានៅយប់នេះបាទគឺទាក់ទងទៅនឹងអនាគត បាទគ្រូបង្វឹករបស់ក្លឹបបាសេឡូណាគឺលោកចាន់កូមែនបាទនៅថ្ងៃនេះពូចង់និយាយអំពីបាទលោកគ្រូចាន់កូមែនបាទលោកគ្រូចាន់កូមែននេះគឺគាត់បានបាទក្លឹបបាសេឡូណានេះគឺត្រូវបានតែងតាំងគាត់នៅថ្ងៃទី19ខែសីហាឆ្នាំ2020បាទគាត់ធ្លាប់ដឹកនាំនៅបាសេឡូណាបានចំនួន59លើកឈ្នះ37ចាញ់12ស្មើ10 បាប៉ូលគឺបានអីថាកំណត់ត្រារបស់គាត់នោះគឺចាញ់បាចាញ់ច րան ជាងស្ញះហើយនឹងស្មារតីហើយមកទល់នឹងពេលនេះគឺប្រធានក្លឹបបាប្រធានក្លឹបថ្មីដែលបាទើបទៅនឹងឡើងការដំណៃចំនួនលោកបាក់តមូននោះគឺគាត់បានពិភាក្សាក្នុងការផ្លាស់ប្តូរបានអីថាចង់បាដកលោកចាន់កូម៉ានីចិនបាហើយប្រសិនបាលោកចាន់កូម៉ានីត្រូវចាក់ចិញ្ចិញក្លឹបបាសេឡូណានោះគឺត្រូវបង់ប្រាក់បាបង់ប្រាក់ឲ្យគាត់ឲ្យទៅលោកចាន់កូម៉ានីចំនួន10លានផោន បាទប្រហែលកិច្ចសន្យាត្រូវបានប្រឈប់មុនការងារនេះដែរថាមើលទៅលោកច័ន្ទក៏មិនបាច់អាចលទ្ធភាពមែនតើណហើយបាទអស់ហើយបាទលោកច័ន្ទក៏មិននេះគឺគាត់ដឹកនាំឲ្យបាសេឡូណាបាន398ថ្ងៃបើយើងគិតមកតួលថ្ងៃហ្នឹងបាទ398ថ្ងៃហើយឲ្យអ្វីដែលហ៊ូចិត្តបំផុតបាទគឺការប្រកួតនៅក្របខ័ណ្ឌបាតត អលព្រីមឡាលីកានៅអេស្ប៉ាញបានកាប្រយុទ្ធមិនដោយលទ្ធផលគឺបាសេឡូណាបានត្រឹមតែស្មើ1ទល់នឹង1នៅក្នុងទឹកដីខ្លួនឯងទល់ជាមួយក្រុមបាល់ទាត់ Granada បាននេះគឺជាលទ្ធផលដ៏អក្រក់បំផុតដែលមិនធ្លាប់មានពីមុនមកទេដែលបាទអាចាផ្ទះមិនអាចបាយកឈ្នះទៅលើក្រុមភ្ញៀវ Granada បានហើយថែពីលើនោះទៅទីនេះគឺ Granada បានរកគ្រាប់បាល់បាន1-0មុនទៀតបាទនៅ dans តង់ទី1បាទសំឡាងហើយនៅតង់ទីដូចជាបាទដូចមិនដូចជាតង់នាទីទី អ្នកទី90បើចង់ម៉ោងបើខ្សែការពាររ োনাল ដអាโรโชបើជាអ្នករកប្របាល់តាមស្មៅវិញបើគុំឲ្យយុថ្មបារាជ័យទៀតហើយរឿងណៃពូហ៊ូជិតបំផុតបើរឿងណៃអ្នកគាំទ្រហ៊ូជិតយុថ្មហ្នឹងគឺគ្រប់ចំនួនហើយបើតាំងពីលោកល្វីសអេនរីកបើលោកបេបកាឌីយូឡាបើដឹកនាំនៅបាសេឡូណាមិនដែលថាយកខ្សែការពារណាតែដាក់ដាក់ដាក់ធ្វើជាខ្សែប្រយុទ្ធទេបើទើបទៅក្នុងយុថ្មគេលើកទី1ហើយហើយដែលលោកចាន់កូមែនគាត់បដូរចរាប់ពីគេចូល បាទដាក់ចរិតពីគេឲ្យចូលបាទដាក់ធ្វើជាខ្សែប្រយុទ្ធយុញមិនចរិតពីគេដូរចូលជំនួសកីឡាករបាទយ៉ាសៅដាមីបាទធ្វើជាខ្សែប្រយុទ្ធនៅកន្លែងមិនដឹងថាគាត់គិតយ៉ាងម៉េចទេបាទលោកច័ន្ទកូម៉ែនបាទបានជាគាត់អឺដាក់ចរិតពីគេទៅជាខ្សែប្រយុទ្ធដោយពីមុនឡើយគឺយើងអត់ដែលឃើញមានអញ្ចឹងទេមិនអញ្ចឹងហើយសម្រាប់តអ្នកគ្រប់គ្រងរបស់វ៉ាសេក៏ដឹងច្បាស់ហើយថាគេអត់ដែលមានគ្រូបម្រឹកណាដាក់ខ្សែការពារទៅជាខ្សែប្រយុទ្ធ តែយុគមិញយើងឃើញភ្លឺផ្នែកហើយយើងឃើញតัวផ្នែកហើយថាលោកចាន់កូមែនគាត់ហ៊ានសម្រាប់ចិត្តបើដាក់ចរាប់ទីគេឲ្យឲ្យលេជាខ្សែប្រយុទ្ធអញ្ចឹងឥឡូវនេះគឺលទ្ធផលស្មើគ្នាមួយទល់មួយជាមួយនឹងក្រុមបាល់ទាត់កាណាឡាកាប្រយុទ្ធមិញចែកគ្នាមួយអ្នកកំពងហើយមកទល់នឹងពេលនេះគឺឮពរមមានថាបាទប្រធានក្លឹបរបស់បាសេឡូណាគឺមិនសវាចិត្តនោះទេចំពោះការដឹកនាំរបស់លោកកូមែនហើយជាងនេះទីស្អុតបាទលោករណាល់ដូកូមែននេះប្រហែលជាមិនអាចដោយពូនិយាយអញ្ចឹងថា អត់ដល់រដូវកាអត់ចប់រដូវកានឹងទេបើក្លឹបគឺដឹងថាដឹងដល់នេះហើយដឹងដល់ដឹងរីបចាំគាត់ហើយហើយពេលនេះប្រសិនបើគាត់ចាក់ចេញបាទនេះតែប្រសិនបើក្លឹបប្រឈមគាត់នៅពេលនេះក្លឹបគឺត្រូវបង់ប្រាក់ឲ្យគាត់10លានប៉ោនទៀតបាទដើម្បីបញ្ចប់កងតារាគ្នាឲ្យអស់ហើយបាសេពេលនេះក៏កំពុងតែពិបាកក្នុងការអឺបារោគ្រូថ្មីទៀតអានឹងជាបញ្ហាទី1បញ្ហាទី2ដែលមិនទាន់ជ្រះឆ្លាស់ដែលមិនទាន់ព្យាបាលរបួសបៃដូនៅកំពុងតែគ្រីមស្វិតនោះគឺការចាក់ចេញរបស់លីយ៉នណ ប uh, ba ba ាទរឿងរឿងជន់លរឿងបាទຕົកជន់លរຕົកម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទប្រធានក្លឹបក៏ត្រូវលាលែងហើយបាទគ្រូបង្វឹកថ្មីដែលត្រូវតែងតាំងហ្នឹងក៏បច្ចុប្បន្នកំពុងតឡកម្មរកោសជាមួយនឹងក្លឹបទៀតដោយសារដឹកនាំអស់រលោបាទហើយរឿងនែធំបំផុតហ្នឹងគឺលេអនែលមេស៊ីបានចាក់ចែកទៀតអញ្ចឹងបាទវារត់ទៅធ្វើឲ្យអ្នកគ្រប់ត្រូលនោះដូចជាហាក់ដូចជាបាទហៅថាលេងមានជំនឿលេងមានសេចក្តីទុកចិត្តបាទទៅលឺក្លឹបបើពុះរឿងវាកើតឡើងច្រើនពេកវាស្មុគស្មាញពេក បាទក្លឹបជួបវិបត្តិរ៉ានិញមធុខរសារកូវីដផងប្រធានក្លឹបមុននឹងត្រូវបានលៀលែងផងដោយសារគេបដិញ្ញេញចាញ់ផងឥឡូវគ្រូង្វឹកថ្មីត្រូវបានប្រធានក្លឹបប្រំទៅនឹងຈັດចាយបដិញ្ញេញចាញ់ទៀតហើយរឿងមេស៊ីទៅទៅនឹងចាក់ចែងទៅក្រៅក្រៅទៀតអញ្ចឹងបានតែបាសេយ៍ដូចនិយាយទៅគឺដូចឆុងបងឆ្នាំនិងឆ្នាំនេះមកទុក់ជន់លើទុក់ឲ្យបាសេឡូណា ហើយមិនដឹងថាប៉រសិនបើលោកច័ន្ទកមែនចេញទៅបើតើបែកពីគ្រូថ្មីដែលដឹកនាំម៉ូតូនៅបាសេហ្នឹងអត់ដឹងថាគ្រូណាទេ។បើពូក៏អត់ច្បាស់ដែរថាមិនដឹងជាគ្រូណាទេមិនដើត្រូវដឹកនាំម៉ូតូនៅបាសេឡូណា។ពូបើលោកច័ន្ទកមែនទៅក៏ល្អដែរបើសិនជានិយាយអំពីការសម្រេចចិត្តទោះបីជាពូក៏ពូពូជំរុញឲ្យទៅធីក្លបនោះអត់មិនចេញទៅ។លោកច័ន្ទកមែននេះបើយើងនិយាយពីលំនាំដឹកលំនាំដែលគាត់ដឹកនាំវាមិនខុសពីរជ្ជការរបស់មួយដឹកនាំនៅមែនញូ។ វាមិនខោពីវ៉ាន់កាលដឹកនាំនៅមែនញូអានឹងគេហៅថាជាជាតិនិយមឃើញហីគាត់ចូលមកដឹកនាំហីគាត់រឹះរើគាត់រៀបចំទៅអាក្លាកក៏ចាស់ចាស់គាត់អាចឲ្យលេងហីបាទគាត់ប្រើផ្នែកទីរបស់គាត់នោះគឺគាត់ទិញក្លាកក៏ក្មេងគាត់ប្រាក្លាកក៏ក្មេងក្មេងដែលមានស្រាប់នឹងគឺគាត់ឲ្យលេងហ្មងចឹងអាចាស់ចាស់នោះគឺគាត់ដកទុកមកលែកបានឯថាគាត់មិនចង់ប្រើទម្រងលេងប្រព័ន្ធលេងរបស់ក្រុមអាក្លាកក៏ចាស់ដែលមានស្រាប់ពីមុនមកទេគាត់មកឲ្យថាគ្រូមុនចាញ់ទៅហើយ អញ្ចឹងគ្រូថ្មីមកដឹកនាំម្ដាយណដែលប្រើតកីឡាករចាស់ដែរអញ្ចឹងគឺគាត់អត់ចង់ធ្វើយ៉ាងនេះអញ្ចឹងបានគាត់ដាក់តែកីឡាករថ្មីថ្មីលេងតែលទ្ធផលមិននេះអ្នកគ្នាយើងបាទគឺមិនដូចអ្វីដែលគាត់ចង់បានទេហើយការប្រកួតប្រចាំឆ្នាំនេះបាសេគឺអត់មើលទៅដូចអត់មានអីសប្បាយទេហើយទិពទៅនឹងបរាជ័យចាញ់បាយើងនៅ UEFA Champions League 3-0ទៀតម្បានសងសឹកឲ្យធ្ងន់កោទៀតបាទបាសេឡូណាអញ្ចឹងបានថារឿងរាវក្លាយកកគុកនេះឥឡូវចាប់ផ្ដើមទីនេះបាទចាប់ផ្ដើមរកវេកដឹកគ្រូទីនេះ បាទដោយពូគិតអាហ្នឹងនិយាយក៏សាប់ហែសំផល់ដែរថាប្រហែលជាប៉ែកភិបដែលស�ាសសម្បត្តិជំនួសលោក கோ ម៉ែនហ្នឹងប្រហែលជាអាចនឹងកង់តេមើលតើបាទប្រហែលជាអង្គតុងនយោបាយកង់តេហេបើមិនបើបានគាត់មកល្អវិញបើមិនបើបានកង់តេមកវិញអូបានកង់តេមកក៏ធ្លាប់មានបបពិសោដឹកនាំនៅឆែលស៊ីផងនៅអ៊ីនតើផងចឹងវាអាចថាគាត់យល់ឬដឹងពីបាល់ទាត់ច្រើនបើវាខុសពីពីពីលោកច័ន្ទ கோ ម៉ែនច័ន្ទ கோ ម៉ែននេះចប់ហើយចប់ហើយសរុហើយនិយាយមិនបើថាពូឲ្យឲ្យពូគ្រប់ត្រងហ អត់រមងយាខ្លីទៅលោកច័ន្ទក៏មិនចាយមើងអាកូននេះមើងអាលេងថាមកគីបយប់មិញហ្នឹងក្មួយពូមើងដៃទី1មានអ្នកច័ន្ទអ៊ីនស្តាแกรมទេនៅខ្សែការពារជើងក្រោមអត់មានတော့ខ្សែការពារជើងក្រោមត្រីចាស់ដាក់មកនេះសៃជីណូដេរូណាល់អារូស្យូអេរីកាសៀហើយនឹងបាត់ទេអឺឲ្យប៊ូនអ្នកក្រោមជើងក្រោមខ្ដៃញ៉ឹង ចូលរបស់ពិសោតនឹងមានអីអាបូនក្រោមនឹងអត់មានតែអស់ឲលិញហើយក្លេម៉ងឡេងឡេតចរ៉ាត់ពីគេជូឌីអាល់បាសេគីរ៉ូបេតូអត់មានទេគាត់សាមូអែលអាំទីទីអត់មានទេដាក់ជើងថ្មីទាំងអស់ឲ្យបំរើមានប៊ូស្កេតមួយនំលេងមានមានប៊ូស្កេតប៊ូស្កេតរ៉ូរបេតូមកបំរើវិញមកសេគីរ៉ូបេតូដាក់បំរើមកចំបំរើបីកណ្ដាលយុញមិនដូរចេញទាំងអស់រ៉ូបេតូប៊ូស្កេតដូរចេញទាំងអស់ អឺហើយខ្សែប្រយុទ្ធថ្មីដែលទៅនឹងទិញមកនោះមានមេមពីលូផាយលេងដែរយមិញប៉ុន្តែអត់បានរកគ្រាប់បាល់បានទេហ្វីលីបខូទីញូក៏ដូរចេញដែរយមិញយមិញខូទីញូដូចជាដូរចេញនៅនីតិទី60នីតិទី60ដូរកីឡាករបួននាក់យមិញអឺចប់ហើយចប់ហើយរជ្ជកាលរបស់បាសេគឺចប់ហើយហើយមិនមែនងាយដល់ក្រុមមិនមែនងាយងាយដល់គ្នាយើងមិនមែនងាយប៊ីលទេណាក្រុមដូចដូចរៀលម៉ាត្រីតអញ្ចឹង គាត់ណារ៉ូណដូចេញទៅគាត់ស៊ីដានចេញទៅក្រុមរំដល់ទៅទប់ក្រុមដល់ទៅរៀបចំអឺក្រុមឲ្យមានភៀកភាសាឲ្យមានភៀករងមុំវិញគេនឹងដូរគ្រូប្រហែលនេះអី2នេះ3នេះអីរត់ទាំងស៊ីដានឥឡូវ4នេះទាំងទាំងទាំងលោកកាឡកសេឡតិក្រុមរំដល់រៀបចំបានរងមុំប្រ pend ហ្នឹងគេមើលហើយបាសេឡូណាឥឡូវហ្នឹងគឺអស់រលិញហើយបកីឡាករចាស់ចាស់ហើយណែនាំលេងហ្នឹងតែចាំមើលសិនគេលើកថាក្លឹបសម្រាប់ចិត្តមែនតែនហើយច្បាស់លាស់ប៉ដិញចេញទៅលោកច័ន្ទក៏មិន អាយកតាជ្រៀងនៅតាមអកដោអអីនៅកប៉ូតនឹងអីវិញទៅហើយទៅគាត់ទៅស្រុកកណ្ដាលគាត់វិញទៅជាដឹកនាំរបលយោសេចទេម៉ែអណោះដឹកនាំកិត្តមឺគ្នាយើងពូមើលមិញមើលសិទ្ធិទេគាត់គាត់ដឹកនាំបាន59ប្រគួតឈ្នះ37ចាញ់12ស្មើ10អាណោះសិទ្ធិរបស់គាត់ហើយគាត់ដឹកនាំនៅបាសេម៉លណាបាន398ថ្ងៃពុលគឺមួយឆ្នាំជាងបាទក៏ដឹកនាំនៅបាសេ ចឹងវាលមមកហើយវាលមដល់ពេលហើយបាទដូចជាកុងត្រាមួយបាសេដូចជា3ឆ្នាំបាទលោកអាចារ្យកូមែនជីវីម៉ោកមើលលោអត់ពូអេបសិនបាសាវីគាត់សម្រាប់ចិត្តថាចេញពីជំរើសជាកាតាពូគមត្រូបសិនបាសាវីមកមែនពូសាវីគាត់យល់ដឹងច្បាស់ដល់ពីការដឹកនាំនៅបាសេហើយគាត់គាត់ជាអតីតកីឡាករបាសេហើយក៏គាត់ដឹងច្រើនពីការលេងបាល់ក្រោយរបស់បាសេឡូណាដែរបសិននៅបានបានបាសាវីមកពូគមត្រូមែន ពុកកថាភាសាជាងជាងជាងច័ន្ទក៏ម៉ែណែច័ន្ទក៏ម៉ែណែចប់ហើយចប់ហើយថាចប់ចប់ហើយគ្មានអីមកបិទទេអូយនិយាយមែនតែនទៅអញ្ចឹងមកថាសុយហើយបាក់សីឬមិនចេះចប់មិនចេះហើយទេជិះពាក់បំណុល Clubkey ផ្សេង1000លៀនជាងមិនទាន់សងគេអស់ផងខ្ចីលុយធនាគេអាមេរិកប្រមាណដូចជា500លៀន Barcelona គាត់ប្រើខ្ចីលុយធនធានពីអាមេរិកដើម្បីយកមកតុបការចំណាយរបស់ក្លឹបបើកប្រាក់ខែឲ្យកីឡាករផងចំណាយផ្សេងៗទៅលើក្លឹបផងបាទដល់ពេលអញ្ចឹងត្រូវខ្ចីលុយធនធានពីអាមេរិក500លានយកមកប៉ុណ្ណឹងឲ្យគាត់អត់ទាន់គ្រប់ដែរត្រូវប្រាដើម្បីទិញកីឡាករផងដើម្បីអឺតុបបំរុងកេរោខ្វះខាតនៅក្នុងក្លឹបផងអញ្ចឹង Barcelona ហ្នឹងក៏ត្រូវចាប់បាច់ដែរដើម្បីបើលក់កីឡាករផ្សេងៗយកលុយមកវិញពួកជាយកគេច្រើនហ្នឹង បាទចឹងညូនតែចឹងណាត់ដែរដែរដែរខ្លាំងជាណាត់ទិញអូស្ម៉ែនឌីមបេឡេទិញគ្រីស្មែនទិញហ្វីលីបខូទីញូអាពេលហ្នឹងអាពេលហ្នឹងដែរចាប់បានបំលកានឡើងដល់តាពេលវិបត្តិកូវីដសូប៊ឹមជាប់កោបណ្ដោយលៃលឺរើលៃរួចហ្មងឥឡូវមិនទាន់សងលុយគេរួចទេមិនទាន់សងលុយគេរួចទេហើយទៅខ្ចីបុលតនីគេបអាមរិកតាមរយលានទៀតដើម្បីចំណាយដល់កានហ្នឹង បាទឥឡូវយើងស្លេះរឿងនៃបាសែនត្រឹមនឹងសិនណាហើយរឿងតាមដានពីជីវិតរបស់លោកគ្រូចាន់កូម៉ាន់ចាំមើលថ្ងៃស្អែកបើមិនជាវាប្រែប្រួលយ៉ាងម៉េចឲ្យយ៉ាងម៉េចអានឹងចាំពូនឹងបកស្រាយបំភ្លឺទៅកាន់អង្គពិធីទាំងមូលតិចអានឹងយើងចាំតាមដានជុំនឹងតិចថ្ងៃស្អែកតិច